រឿងភូមិដំឡង់អស់កាលជាយូរលង់ណាស់មកហើយមានភូមិដំឡង់មួយតាំងពីតាទួតយាយទួតរហូតដល់ចំនួនកូនចៅទួតគ្រប់គ្នាសុទ្ធតែថ្លង់គ្មាននរណាមួយអាចស្ដាប់អ្វីបានយល់ឡើយស្អែកនេះមានពិធីបន់នៅផ្ទះលោកតាលីសូមអញ្ជើញលោកអ៊ំអញ្ជើញទៅពីព្រឹកបន្តិចណាស្អែកមានទឹកហូរពីទន្លេធំចូលមកឯស្រែខ្ញុំមានទឹកគ្រប់គ្រាន់ហើយទឹកហូរមកក៏ស្រេចតែវាទៅមិនខ្វល់ទេតែបន់មិនមែនតែហូបទឹកហូរមកលូទេដឹងហើយចាំពេលណាអ៊ំជួស្រែអ៊ំរួចចាំអ៊ំឲ្យខ្ចីក្របីជ្រេងរឹកណាស់ចង់ទិញឃ្លោកមិនទៅទិញនៅផ្សារទៅមករកទិញអីនៅទីនេះមានអ្នកណាគេលក់ហត់នឿយនឹងពីរអ្នកនេះណាពួកគេតែងតែមានហេតុផលរៀងៗខ្លួនគ្មាននរណាទទួលស្គាល់ថាខ្លួនឯងថ្លង់នោះទេពេលស្ដាប់មិនយល់ពួកគេមិនព្រមសួរឡើងវិញនោះឡើយពួកគេកាត់យល់តែឯងឯងទៅតាមកាយវិការនិងសកម្មភាពតែប៉ុណ្ណោះមានថ្ងៃមួយខ្ញុំបានបាត់ពពែចំនួន3ក្បាលតើអ៊ំបានប្រទះឃើញវានៅទីណាទេបើសិនជាអ៊ំបានឃើញសូមចង្អុលប្រាប់ខ្ញុំផងខ្ញុំនឹងឲ្យជាសគុណដល់អ៊ំមើលទៅគេដូចជាចង់បានដីរបស់យើងត្រូវតែពន្យល់គេឲ្យយល់ទៅបានតែឯងចង់ដឹងធ្វើអីដីនេះជាគេរបស់ខ្មោចឪពុករបស់យើងបន្សល់ទុកឲ្យតាំងពីដូនតាមកព្រំដីចាប់ពីទីនេះរហូតទៅដល់មាត់ស្ទឹងខាងនោះខ្ញុំមានក្រដាសស្នាមនិងប្លង់ត្រឹមត្រូវគាត់និយាយថាពពែរបស់ខ្ញុំបានវង្វេងទៅដល់មាត់ស្ទឹងខាងនោះអរគុណអ៊ំចាំខ្ញុំទៅរកមើលវាសិនអញ្ចឹងបានល្អគេបានទៅមើលដីរបស់ខ្ញុំថាវាមានព្រំរហូតដល់ទីនោះមែនឬក៏អត់ខ្ញុំបានប្រាប់ច្បាស់ហើយពិតមែនហើយគាត់និយាយត្រូវណាស់ពពែរបស់ខ្ញុំពិតជាវង្វេងមកដល់ទីនេះខ្ញុំបានសន្យាថានឹងជូនសគុណគាត់ខ្ញុំនឹងជូនពពែមួយក្បាលទៅឲ្យគាត់អាមួយក្បាលនោះបានរបួសជើងណ៎ហើយខ្ញុំនឹងឲ្យវាទៅគាត់ទុកជាការអរគុណនេះនែអ៊ំដោយសារតែអ៊ំទើបខ្ញុំអាចរកពពែខ្ញុំឃើញខ្ញុំនឹងឲ្យពពែមួយក្បាលនេះទៅអ៊ំចាត់ទុកជាគាត់ឯងចង់យ៉ាងម៉េចទៀតខ្ញុំមិនដែលឃើញពពែរបស់លោកឯងម្ដងណាទេហើយពពែនេះវាបាក់ជើងក៏ខ្ញុំមិនដឹងអីដែរមិនក៏មកនិយាយថាខ្ញុំបានវាយពពែរបស់លោកឯងបាក់ជើងអ៊ំខ្ញុំមិនបានជូនពពែល្អជូនអ៊ំទេមានតែអាមួយនេះជូនអ៊ំនេះជាទឹកចិត្តរបស់ខ្ញុំសម្រាប់អ៊ំណាខ្ញុំបាននិយាយហើយថាខ្ញុំមិនបានធ្វើឲ្យពពែរបស់លោកឯងបាក់ជើងទេមិនក៏មកទម្លាក់កំហុសដាក់ខ្ញុំអញ្ចឹងមិនបានទេពពែល្អពីក្បាលនេះខ្ញុំទុកដើម្បីយកទឹកដោះអ៊ំយកពពែបាក់ជើងនេះទៅបើអ៊ំមិនព្រមយកទេខ្ញុំមិនឲ្យអ៊ំទាំងអស់ខ្ញុំបានប្រាប់ប្រមាណដងហើយថាខ្ញុំមិនដឹងទេមិនដឹងជិះមានរឿងអីកើតឡើងទេណូឥឡូវក្មួយខាងណេះជួយវែកញែករកខុសត្រូវផងរឿងគឺបែបនេះខ្ញុំបានបាត់ពពែ3ក្បាលពឹងលើគាត់ចង្អុលប្រាប់ទើបខ្ញុំអាចរកពពែឃើញខ្ញុំចង់ឲ្យពពែបាក់ជាមួយក្បាលនេះទៅគាត់ទុកជាការអរគុណតែគាត់លូបលន់ចង់បានពពែខ្ញុំទាំងអស់រឿងគឺបែបនេះពេលដែលខ្ញុំកំពុងតែកាប់គាស់ដីស្រែរបស់ខ្ញុំគេនេះមិនដឹងចេញមកពីទីណាទេក៏បានសួរថាតើដីរបស់ខ្ញុំប្រវែងណាព្រំដីដល់ត្រឹមណាខ្ញុំក៏បានចង្អុលប្រាប់ថាដីរបស់ខ្ញុំរហូតទៅដល់មាត់ស្ទឹងជាដីដែលដូនតាខ្ញុំបន្សល់ទុកឲ្យគេម្នាក់នេះដេញពពែត្រឡប់មកវិញបើជាមកចោទថាខ្ញុំធ្វើឲ្យបាក់ជើងពពែរបស់គេសូមបងចុះមកជួយដោះស្រាយវិញញ៉ៃរកខុសត្រូវឲ្យខ្ញុំផងស្អីគេចេះពួកគេចង់យកសេះរបស់ខ្ញុំមែនទេវាជារបស់ដែលខ្ញុំបានទិញមកថែរក្សាវាតាំងពីតូចពួកលោកគិតចង់ប្លន់សេះរបស់ខ្ញុំហ៎លោកត្រូវតែចុះមករកខុសត្រូវឲ្យខ្ញុំលោកចុះមករកខុសត្រូវថានរណាខុសនរណាត្រូវបើនៅតែបែបនេះពួកខ្ញុំមិនអាចទទួលយកបានទេបើនៅតែអញ្ចឹងខ្ញុំនឹងស៊ូប្តូរជាមួយអ្នកទាំងពីរហើយ
ពួកគេកំពុងតែនិយាយអីទៅនោះប្រកាសជាកំពុងនិយាយរឿងបនទៀនហើយមើលទៅអ្នកទាំងអស់គ្នាសូមស្ងាត់ស្ដាប់យើងនិយាយគ្រាន់តែជារឿងបនមិនចាំបាច់អីត្រូវប្តឹងប្តល់គ្នាទេរឿងទាំងអស់ចាត់ទុកថាស្មើគ្នាហើយគ្រប់គ្នាត្រឡប់ទៅផ្ទះវិញទៅលោកម្ចាស់បានកាត់ទោសឲ្យវៃ100ដំបងឯងអូយជូណាអូយជូណាអាយុទៅគាត់ណាលោកអើយឈប់ភ្លាមមិនក៏វៃមនុស្សយើងមិនបានបញ្ជាឲ្យវៃមនុស្សទេឈប់យើងប្រាប់ថាឲ្យឈប់ភ្លាមយើងប្រាប់ថាឲ្យឈប់ភ្លាមអ្នកក្នុងភូមិយើងសុទ្ធតែខ្លងទាំងអស់ព្រោះតែបែបនេះទើបធ្វើឲ្យពិបាកដល់គ្នាទៅវិញទៅមកចាប់ពីពេលនេះតទៅពេលដែលនរណាម្នាក់មិនយល់សាច់រឿងត្រូវសួរឲ្យច្បាស់ឬក៏សរសេរដាក់លើក្រដាសដូច្នេះហើយចាប់ពីពេលនោះមកគ្រប់គ្នានៅក្នុងភូមិទទួលបាននៅមេរៀនមួយពួកគេមិនអំនួតខ្លួនឯងថាខ្លួនឆ្លាតតទៅទៀតនិងមិនចេះតែស្មានផ្ដេសផ្ដាសពួកគេព្យាយាមស្វែងយល់ពីគ្នាក្នុងភូមិក៏បានប្រែក្លាយទៅជាស្ងប់ស្ងាត់រស់នៅយ៉ាងសុខសាន្តបុគ្គលឆ្លាតជាបុគ្គលដែលទទួលស្គាល់នៅចំណុចខ្វះខាតរបស់ខ្លួនហើយបើកឱកាសសម្រាប់ខ្លួនឯងដើម្បីបានរៀនសូត្រនិងស្វែងយល់បន្ថែមអ្នកដទៃមិនប្រកាសថានឹងយល់នៅអ្វីដែលយើងគិតឬសម្ដីដែលយើងនិយាយ 100% នោះទេដូច្នេះការទំនាក់ទំនងពិតជាសំខាន់ណាស់សម្រាប់មនុស្សគ្រប់គ្នាដើម្បីជៀសវាងនូវបញ្ហាផ្សេងៗយើងគួរគប្បីប្រកាន់នូវសច្ចភាពភាពត្រឹមត្រូវនិងចេះអត់ឱនយល់យោគអធ្យាស្រ័យគ្នាគ្រប់កាលៈទេសៈជានិច្ចសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលមានគុណតម្លៃអប់រំជាច្រើនទៀតពីក្រដាសសនាំមកជូនដោយមិត្តហ្វូន